សឹកថា idol អាត្មាវាមិនដឹង idol នឹងស្អីទេប៉ុន្តែជាទីពេញនិយមចូលចិត្តរបស់ញោមញាតពុទ្ធបរិស័ទទាំងក្នុងទាំងក្រៅប្រទេសអានឹងដូចថាអ្នកដែលមានប្រជាប្រិយអីចឹងទៅយ៉ាងណា idol អីគេហ្នឹងប្រគុណជាអង្គម្ចាស់ព្រះភិក្ខុថេរៈបញ្ញោឡុងចន្ទាចឹងហ៎ឡុងចន្ទាចឹងហ៎អត់បើកពណេតផងមើលគេមិនឃើញណាប្រគុណជាអង្គម្ចាស់មានប្រជាប្រិយភាពហើយមានបច្ចេកទេសក្នុងការសម្ដែងពធទៅតាមអធិស្ស្រ័យរបស់លោកមនុស្សយើងទាំងអស់គ្នាមាននិស័យអត់ដូចគ្នាទេអញ្ចឹងបានព្រះអង្គលោកមានសាវកច្រើនសាវក80រួចព្រះអង្គមនុស្សណាមាននិស័យបែបណាព្រះអង្គបញ្ជូនសាវកមួយនឹងឲ្យទៅនរណាមាននិស័យជាមួយមោគលានតលមោគលាននរណាមាននិស័យជាមួយអនន្តតតាអនន្តតែខុសនិស័យគ្នាស្ដាប់មិនយល់អញ្ចឹងមនុស្សយើងអ្នកខ្លះចូលចិត្តកកោអ្នកខ្លះចូលចិត្តម្ជូរអ្នកខ្លះចូលចិត្តឆាអត់ដូចគ្នាទេហើយបើអត់ដូចគ្នាអញ្ចឹងហើយនិស័យចំណងចំណូលចិត្តក្នុងការស្ដាប់ធម៌ក៏អត់ដូចគ្នាអ្នកខ្លះចូលចិត្តធម៌អញ្ចេះអ្នកខ្លះចូលចិត្តបដិជាប្រគុណខាងនោះអ្នកខ្លះចូលចិត្តស្ដាប់ខាងទៀនអ្នកខ្លះខាងសិលអ្នកខ្លះខាងភាវនាអ្នកខ្លះចូលចិត្តអភិធម្មអញ្ចឹងទៅតាមអាសៀស្រ័យហើយប្រគុណម្ចាស់អង្គនេះឃើញថាជាពិសេសក្មេងៗចូលចិត្តច្រើនតាំងពីអ្នកម៉ូតូដប់អាតុកតុកអីក៏គេបើកស្ដាប់ដែរហើយប្រគុណជាអង្គម្ចាស់ខាងនេះប្រហែលជាមិនបាច់ណែនាំក៏ញោមញាតស្គាល់ដែរគេហៅតែឈ្មោះអីញោមសក្យមនីបតោជាសុមាលាឈ្មោះដូចស្រីណាប្រហែលជារៀងដូចស្រីដែរទេក៏មិនដឹងប្រគុណជាអង្គម្ចាស់មានសម្ដីថ្វីប្រវោហាពីរោះក្បោះក្បាយទុនភ្លុនចេះលួងលោមពុទ្ធបរិស័ទដោយភាសាដ៏ស្រទន់ដូចមេឃស្រទុំខ្ញុំបករណាគ្រាន់តែឧទ្ទេសនាមប៉ុណ្ណេះទេមិនបានជាលើកឡើងតាមបែបសង្គាយនីទេការសម្ដែងពធវាមានទេសក្រែ1ក្រែ2ក្រែ3មានសង្គាយនីមានបច្ឆាវិសាជនីមានសាកឆាមានសន្តានាធរឥឡូវថ្ងៃនេះដូចជាសាកឆាទេគ្រាន់តែអរតនីប្រគុណម្ចាស់ឲ្យលើកឡើងនៅធម្មីកថាមកសម្ដែងទេមិនបាច់សង្គាយនីអីទេហើយបើអត់សង្គាយនានឹងអត់មានអនន្តអត់មានកាសបៈអត់មានតាំងងារអីច្រើនទេនឹងអរតនីលើកពីបញ្ហាកម្មយកមកដណ្ដឹងឬក៏អរតនីឲ្យប្រគុណម្ចាស់ជួយបំភ្លឺតែម្ដងហើយសូមសនំពរដល់ប្រគុណម្ចាស់គ្រប់ព្រះអង្គផងដែរចំណេះដឹងរបស់មនុស្សគេមិនអាចកំណត់នៅលើអាយុបានទេញោមញាតជឿឬមិនជឿចាំមើលអាត្មាឧបមាមើលបើយើងយល់ថាយើងអាយុច្រើនជាងគេត្រូវតែចេះច្រើនជាងគេអានឹងវាជាការយល់របស់យើងប៉ុន្តែអាត្មាគិតថាចំណេះដឹងវាមិនមែនច្រើនទៅតាមអាយុទេឧបមាយើងចាស់ចាស់ប៉ុណ្ណឹងយើងឃើញកូនក្មេងតូចតូចវាអង្គុយវាយពិនពៀតវាវាយមកព្រឹកទល់ថ្ងៃត្រង់វាមិនអស់បត់វាហើយឥឡូវដេញវាចេញចូលទៅវាយខ្លួនយើងម្ដងមកមិនដឹងបត់អីទេម្ល៉េះហើយយើងដឹងថាប៉ុណ្ណឹងយើងឃើញចំណុចខ្សោយបាត់ហើយយើងចាស់ទុំជាងវាមែនប៉ុន្តែអាកន្លែងខ្លះយើងក៏អត់ចេះដែរវាចេះជាងយើងដូច្នេះមនុស្សយើងមិនអាចសម្គាល់ថាខ្លួនអាយុច្រើនជាងចេះលើសគេតែឯងនោះបានទេសូម្បីតែក្នុងធម៌ពពុទ្ធសម្ដេចព្រះសង្ឃរាជជួនណាតលោកថាធម៌ពពុទ្ធមានតែមួយអង្គព្រះសង្ឃបួសរៀនមានដោយវត្តសង្ឃខ្លះចេះស្ទើចាំមិនស្ទាត់ភ្លីភ្លើសោតផ្្លាត់មិនត្រូវខ្យល់គេប្រាប់ថាខុសប្រកាន់ខឹងមិនដឹងថាខ្លួនរៀនមិនដល់មិនដែលសួរគេព្រោះមិនឆ្ងល់សម្គាល់ថាឯងត្រូវវាមិនចេះខុសបើដូច្នោះហើយតម្រៃជើង4គង់តែមានផ្្លាត់នៅប្រាជ្ញចេះស្ទាត់គង់តែមានផ្លិចហើយអាត្មានេះចេះតិចផ្លិចច្រើនអាយុវសារៀងចាស់ជាងគេមែនប៉ុន្តែចំណេះដឹងមិនទលំទលាយជាងគេទេដូច្នេះពាក្យមួយទៀតគេថាអ្នកល្ងងរឹតតែល្ងងព្រោះធ្វើចេះអ្នកចេះរឹតតែចេះព្រោះធ្វើល្ងងអ្នកមានរឹតតែមានព្រោះធ្វើក្រអាអ្នកក្រវារឹតតែក្រព្រោះធ្វើមានមានបន្តិចបន្តួចដើរចាយប្រអួតគេនោះណា ម្លោះហើយទោះបីយ៉ាងណាខ្ញុំកណាមានចំណេះចេះចាំតិចតួចចឹងហើយមិនលើកតម្កើងមិនមានទស្សនៈអីផ្សេងទេគឺមានទស្សនៈមួយថានឹងរងចាំទទួលការរិះគន់ការស្ថាបនាការបំពេញបើសិនជាយើងធ្វើចេះវារឹតតែល្ងងទេបើអញ្ចឹងយើងធ្វើល្ងងដើម្បីទទួលប្រគុណជាអង្គម្ចាស់ទោះបីមានភាសាក្មេងខ្ចីជាងខ្ញុំកណាយ៉ាងណាក៏ដោយឃើញចំណុចណាដែលខ្វះខាតជួយណែនាំជួយឲ្យយោបល់ជួយប្រាប់ខ្ញុំកណាពេញចិត្តនឹងទទួលជានិច្ចការរិះគន់ស្ថាបនាអីចឹងបើមានកំហុសខុសឆ្គំឆ្គងយ៉ាងណាខ្ញុំកណានឹងរងចាំទទួលការកែតម្រូវពីប្រគុណម្ចាស់គ្រប់ព្រះអង្គទាំងអស់និងញោមញាតិពុទ្ធបរិស័ទគ្រប់គ្នាទាំងអស់ឥឡូវនេះអរតនីប្រគុណជាអង្គម្ចាស់អង្គនៅខាងឆ្វេងប្រហោះនៃខ្ញុំប្រកាសណាសំដែងអរតនីមុនព្រោះយាយតាកំពុងចង់ស្ដាប់ហើយបាច់បាច់តែមកអង្គឯងអង្គកដាលគេនោះគេចង់ស្ដាប់អង្គខាងខាងកាលបានឲ្យគេទេអញ្ចឹងកំពុងអន្តឹងរងចាំហ្នឹងស្រាប់តែមកដល់ល្មមអរតនីប្រគុណជាអង្គម្ចាស់ជាខាងស្ដាំប្រហោះនៃទូព្រះបង្គំខ្ញុំប្រកាសណាព្រះភិក្ខុសក្យមនីពតតោជាសុមាលាអរតនីបង្ហោសូសៀងស្នៀងពវាចាថ្លាថ្លែងសំដែងព្រះធម៌ទេសនាលើកធម៌ត្រង់ណាមកសំដែងចែកជូនដល់លោកយាយបង្ហាញអត្តន័យដល់លោកតាបញ្យលដល់គ្រូអាចារ្យឲ្យបានយល់សេចក្តីនៃព្រះធម៌ជ្រះថ្លាស្រឡះនៅក្នុងចិត្តដោយគេផ្ងារបស់ដែលគេផ្កាប់ទុកអញ្ចឹងតាមអាជាស្រ័យពេញបតីចូលចិត្តថ្លាថ្លែងសំដែងត្រង់ណាក៏សូមអរតនីនិមន្តតាមកប់តាមអាជាស្រ័យកុំទើសបតីកុំភ័យកុំអអន់កុំខ្លាចកុំរឯងកុំក្រែងអីសូមអរតនីបញ្ចេញមហិទ្ធិឫទ្ធិមកចោះសូមនិមន្តនមោតស្សៈភគវៈតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភគវៈតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភគវៈតោអរហតោសម្មាសម្ពុទ្ធស្សៈរតនតយសវន្តិមិខ្ញុំព្រះករុណាសូមនមស្ការក្រាបថ្វាយបង្គំចំពោះព្រះរតនត្រ័យដោយសេចក្តីគោរពសូមក្រាបថ្វាយបង្គំសម្ដេចព្រះសង្ឃរាជទាំងពីរគណៈសូមក្រាបថ្វាយបង្គំសម្ដេចព្រះសង្ឃនាយកនិងព្រះមេគុណរាជធានីភ្នំពេញព្រះរាជាគណៈព្រះមន្ត្រីសង្ឃគ្រប់ព្រះឋានានុក្រមទូទាំងប្រទេសព្រះថេរានុថេរៈគ្រប់ព្រះអង្គដោយសេចក្តីគោរពកោតក្រែងសូមក្រាបថ្វាយបង្គំព្រះគ្រូចៅអធិការវត្តកោះមេត្តាពោធិវង្សព្រះទេវសត្ថាពឿយមេត្តាជាព្រះអធិបតីសូមក្រាបថ្វាយបង្គំព្រះមេកុដគ្រប់កុដទាំងអស់ហើយនឹងសូមនមស្ការព្រះអង្គគ្រូព្រះធម្មកថាទាំងពីរព្រះអង្គគាគង់នៅខាងស្ដាំដៃនៃខ្ញុំប្រករុណាព្រះម្ចាស់បងក្រែកណ្ដាលព្រះអង្គគ្រូផល្លាបតោផល្លាបតោសានធិរេតដោយសេចក្តីគោរពកោតក្រែងសូមនមស្ការព្រះអង្គគ្រូព្រះថេរបញ្ញោឡុងចន្ទាដោយសេចក្តីគោរពកោតក្រែងជ្រះថ្លារាប់អានសូមក្រាបថ្វាយបង្គំព្រះគ្រូម្ចាស់បុណ្យមេត្តាបាឡោដងចន្ទនីដោយសេចក្តីកោតក្រែងព្រះអគ្គនាយកវត្ថុនិងវត្ថុប្រមាណចុចប្រមាណហ្នឹងហើយគឺថាជាម្ចាស់វត្ថុហ្នឹងដែលកំពុងតែបុណ្យសម្ពោធបើកហ្នឹងអីក៏មិនមើលនៅផ្លូវនៅដៃក៏មិនមើលណាណែ 98.30 ណា 98.30 ហ្នឹងសូមចម្រើនពរពុទ្ធបរិស័ទអញ្ជើញមកក្នុងទីនេះគ្រប់គ្នាពីចិត្តពីហ្នឹងហើយអាហ្នឹងមកពីលោកម្ចាស់បងមិញនិយាយថាមហិទ្ធិឫទ្ធិអញ្ចឹងទៅមេក្រូនេះវាលែងចង់លឺអត់ណាមហិទ្ធ មហិទ្ធិរិទ្ធនឹងវាតតផ្លុំបានវាចេញសុំណាហ្នឹងអឺហើយអនុមោទនាបុណ្យរបស់ញាតិញោមជាពុទ្ធបរិស័ទយើងដែលមកតាំងពីព្រឹកហើយពយនឹងអញ្ជើញមកតាំងតែពីព្រឹកមកស្ដាប់សំឡេងទៅនឹងញាតិញោមដឹងថាលោកផ្ដាសាយណាផ្ដាសាយក្អកអញ្ចឹងសំឡេងហ្នឹងវាខុសពីធម្មតាបន្តិចសូមឲ្យញាតិញោមកុំប្រកែប្រកាន់អីណាញោមណាហ្នឹងហ្នឹងហើយកុំប្រកែប្រកាន់អីសំឡេងផ្ដាសាយតាមពិតសំឡេងអាត្មាមែនតែនដូចណែវាក្រាន់ជាងហ្នឹងអានេះសំឡេងក្អកសំឡេងស្អកមកជួបម្ចាស់បងថ្ងៃនេះទៅចង់ចាញ់ទាំងសំឡេងចាញ់ទាំងសម្រស់ណាប៉ិនយ៉ាងម៉េចក៏ដោយគឺថាស៊ូទេសនាណានៅក្នុងការចូលរួមបុណ្យនេះឲ្យបានជាប្រយោជន៍ដល់ពុទ្ធបរិស័ទយើងចេះរនឹកអង្គគ្រូដងចន្ទនីទេចេះរកន្លែងចេះរនឹកដាក់រោងដាក់អីស្រួលកណានឹកមិនឃើញកន្លែងហ្នឹងឯងខំមិត្តទៅកោះពេជ្រទៀតអើយដល់នៅនោះវាម៉ាស៊ីនត្រជាក់ដូចជាគ្មានមនុស្សកាន់ផ្លិតបក់បក់តណាត់តណែងរត់អារាយអញ្ចឹងស្ដាប់មិញខំមកអអង្គគ្រូម្ចាស់បុណ្យតាមពិតឆ្លាស់អញ្ចឹងល្អមួយយ៉ាងណាព្រោះកោះពេជ្រណែក៏មួយយ៉ាងហ្នឹងឯងហើយអឺចង់ទៅកោះពេជ្រទៀតទេអញ្ជើញទៅចុះណាអាត្មាអត់បានទៅទេអញ្ជើញទៅចុះឲ្យបានសុខសប្បាយណាមិនតាន់បានទៅទេឥឡូវបន្តិចទៀតបានទៅគឺឃើញសភាពនៃពុទ្ធបរិស័ទយើងនឹងផុសផលជ្រះថ្លាច្រើនកោះកឲ្យតែមានបុណ្យតែងតែមានវត្តមានអញ្ជើញចូលរួមហើយហើយឯកាដែរណាគ្នារបស់អាត្មាទៅបាត់នឹងទៅបាត់គេដូរសម្លៀកបំពាក់ទៅគេមកបើកព្រឹកមិញហ្នឹងអស់គ្នាអស់គ្នាអត់មាននរណាលេងស្និទ្ធជាមួយញោមហ្នឹងហើយព្រះអង្គគ្រូម្ចាស់បងជាគ្រូអុយទៅមិនហ៊ានលេងគ្រូអីសោះហ្នឹងហើយណែហើយត្រូវនឹងឧបមាមកអ្នកវាយភ្លេងពិនពៀនមិញហ្នឹងអាត្មាពីរអង្គអមក្រែហ្នឹងអ្នកវាយភ្លេងហើយព្រះអង្គគ្រូរៀងចាស់អញ្ចឹងប្រហែលចូលទៅវាយអត់ដឹងបត់អីឧទាហរណ៍ជូនញាតិញោមអាត្មាពីរអង្គនេះរៀងមានខ្លួនតែគ្រាន់ប្រកេនម្ចាស់បងថាក្មេងវាវាយដឹងបត់វាយមិនអស់បត់វាចេះតែវាយភ្លេងទេក្រៅពីភ្លេងចាញ់ចាស់នងហើយចាស់ដែលអត់ចេះវាយនោះតែចាស់នោះអ្នកចេះហៅអ្នកចេះវាយនោះឲ្យមកវាយបានអញ្ចឹងចាស់ហ្នឹងគឺមានកន្លែងគ្រាន់បើជាងក្មេងដដែលឥឡូវនៅណែព្រឹកមិញតាំងពីព្រឹកមកពូណាប៉ុនហ្នឹងចប់ល្ងាចហ្នឹងហើយហើយណែព្រះអង្គគ្រូអើច្រឡំព្រះអង្គគ្រូស្អីណែលោកឯកឧត្តមប៉ែនវិបុលគ្នាអាត្មាឯនោះហ្នឹងអីអីរដ្ឋលេខាធិការលោកគ្រាន់តែសឹកទៅរដ្ឋលេខាធិការអនុរដ្ឋហើយអាត្មាឯនេះណែសឹកទៅប្រហែលជានេះអ្នកហែកកៅអីទៅមកជួមកជួនោះប្រហែលជាអ្នកហែកកៅអីហ្នឹងហ្នឹងហើយមិនអីទេញោមអញ្ចឹងបានម្ចាស់បងថាសូមឲ្យបើឲ្យបួសមួយជីវិតបួសកុំឲ្យសឹកបួសរហូតសាធុហើយសំដែងធัวក្នុងបុណ្យធ្វើទាន1000អង្គពីព្រឹកមិញមួយអន្លើដោយទេសនាហើយនឹងការបង្កើតនៅវិទ្យុនិយាយអំពីការធ្វើទានមុនការធ្វើទានមុនការឲ្យទានហ្នឹងញាតិញោមមកថ្ងៃនេះជុំគ្នាបានមនុស្សប៉ុណ្ណេះក៏ដោយសារគុណរបស់ទានលោកទេសក្រែ3ធម្មកធិកាចា បានសម្ដែងធម៌ទេសនានិមន្តមកពេលនេះក៏ដោយសារទាននឹងដោយសារទាននឹងបានមកដល់ហ្នឹងហើយពុទ្ធបរិស័ទទាំងអស់គ្នានឹងបានរស់ដល់សពថ្ងៃហ្នឹងក៏ដោយសារទានដែលអ្នកដតីឲ្យញាតិញោមហ្នឹងគឺអភ័យទានដែលគ្រប់គ្នាគេឲ្យយើងរស់បានសុខបើគ្រប់គ្នាខ្វះអភ័យទាននឹងទេការរស់នៅរបស់យើងរាល់ថ្ងៃរស់មិនបានសុខចោរកម្មឃាតកម្មនឹងគឺប្រព្រឹត្តទៅរាល់ថ្ងៃយើងរស់មិនបានសុខចុះបើមនុស្សគ្រប់គ្នាមានអភ័យទានមានមេត្តាគឺយើងរស់នៅបានសេចក្តីសុខណាស់ណាប៉ុណ្ណោះអឺហើយនៅក្នុងក្រែកណ្ដាលម្ចាស់បងអ្នកព្រៃវែងអង្គគ្រូសានភេរ៉េព្រះអង្គគ្រូចៅរបស់លោកតាសានណាហើយព្រះអង្គគ្រូឡុងចន្ទថានោះចៅតាឡុងដល់ហើយចប៉ុចប៉ុចចៅប៉ុណ្ណឹងងំតាបែបទេសបរោះជាងនឹងទៅទៀតលោកអ្នកតាកែវហើយយើងឯនេះកំពុងចាមញោមណាខ្លះកំពុងចាមយើងហើយហើយព្រះអង្គគ្រូម្ចាស់ប៉ុននោះអ្នកបាត់ដំបងដងចាន់នីមេតាបាឡោដងចាន់នីនឹងណាគឺមានមេត្តាហ្នឹងគឺយើងរស់នៅបានសេចក្តីសុខគ្រប់គ្នាញាតិញោមកូនយើងមិនសូវប្រកបយើងមានមេត្តាអាណិតទៅកូនហ្នឹងស្រាប់តែជីវិតរបស់យើងហ្នឹងរស់នៅបានសេចក្តីសុខគ្រូបង្រៀនសិស្សក៏បង្ហាត់ដោយមេត្តាធម៌ក៏បាននៅសេចក្តីសុខប្រគុណម្ចាស់អ្នកបួសមានមេត្តាអនុគ្រោះទៅដល់បរិស័ទក៏ជាអ្នកមាននៅសេចក្តីសុខប្រគុណម្ចាស់ដងចន្នីហ្នឹងមានពនាមមេត្តាបាឡោព្រះអង្គគ្រូចែតិកាគុលតតឹងក៏មេត្តាបាឡោហើយម្ចាស់វត្ថុថ្មីមួយអង្គទៀតឈ្មោះឆនម៉ៅមេត្តានោះក៏មេត្តាទៀតហើយវត្ថុស្រុកខ្មែរមានមួយប៉ុស្តិ៍នោះគេហៅវត្ថុមេត្តាទៀតហើយដល់ដល់ពេលមកទេសនាបុណ្យថ្ងៃនេះវត្តហ្នឹងឈ្មោះកោះមេត្តាថ្ងៃនេះមានកោះហ៎ញោមកោះមេត្តាពីណាមកហ្នឹងខឹងបាបពូកោះនេះកោះកន្លែងអ្នកមិនខឹងអង្គុយកៅអីដែលគេជួលមកឲ្យអង្គុយហ្នឹងកៅអីមេត្តាដែរហើយបើយើងខឹងឈរតែកុំអង្គុយឥឡូវអ្នកអង្គុយហ្នឹងសិតតែអ្នកមិនខឹងហើយគ្រាន់តែវាស្អុះពេករៀងមួម៉ៅដែរហ្នឹងហ្នឹងកោះមេត្តាពោធិវង្សប្រុសណាស់ឈ្មោះវត្តហ្នឹងព្រោះហ្នឹងអញ្ចឹងការឲ្យទាននេះសម្រាប់បានជាប្រយោជន៍ច្រើនមែនទែនសរុបសេចក្តីមកបុគ្គលណាដែលចេះឲ្យគឺនាំឲ្យបាននៅសេចក្តីសុខញាតិញោមបានសុខរាល់ថ្ងៃនេះគឺសុខមកពីការចេះលះបង់ចេះឲ្យដំបូងឡើយយើងឲ្យរបស់ខាងក្រៅខ្លួនយើងនឹងបន្តិចទៀតយើងនឹងលះបង់ឲ្យសូម្បីដល់ហើយទៅរូបកាយរបស់យើងនេះក៏យើងលះបង់ឲ្យចាស់ឲ្យគេយកទៅវិញទៅឲ្យឈឺឲ្យគេយកទៅវិញទៅឲ្យមរណៈគឺសេចក្តីស្លាប់ហ្នឹងឲ្យគេយកទៅវិញចោះទោះជាយើងមិនឲ្យក៏គេនៅតែយកដដែលបើយើងបានឲ្យមានសេចក្តីសុខជាងឲ្យនៅព្រោះឲ្យទេនឹងឲ្យគេទៅរបស់គេក៏មកក្រាន់បើអីពាក់បោពាក់អីដាក់ម្សៅអីកណាត់អាវសរងសថ្មីសរកន្លែងកាត់ឲ្យត្រឹមត្រូវស្បែកជើងសិតតរោគេហៅថាបរ៉ែនបរ៉ែនយាយអើយស្អីបរ៉ែនហ្នឹងត្រីអាំងឯងបរ៉ែនហ្នឹងរបស់មានម៉ាកហើយថ្លៃដោយព្រះអង្គគ្រូក្រែកដាហ្នឹងគឺថាធម្មកថាបរ៉ែនទទួលស្គាល់ត្រឹមត្រូវមានច្បាប់ទម្លាប់ទេសគឺថាមានខ្នាតផ្ទៀងល្អមិនចេះតែថាឲ្យពីអង្គអមនេះដូចសូវអត់សូវបរ៉ែនទេឲ្យប្រុសទៅទៅហ្មងឃើញមិនថាអញ្ចឹងអាត្មាមិនប្រកែថាដូចមួយអង្គគ្រូខាងតកៅទេលោកថាហើយលោកថានោះមិនមែនថាចោលខ្ញុំលោកថាឲ្យយកទៅទៀតថាយកថាយកហ្នឹងចាំមើលទៅអាត្មានិយាយចេះខុសហើយចាំមើលចាំស្ដាប់មើលលោកអាយុ8ក៏ដោយលោកទៅ20ក៏លោកថាឲ្យគ្មានដឹងតាមចាស់ទេចាំមើលទៅត្រៀមតែខ្លួនឲ្យលោកថាទៅអាត្មាមិនហ៊ានទេផ្អែមផ្អែមប៉ុណ្ណឹងឯងមិនសូវមានមនុស្សមកផងងំថាហ្នឹងចង្ហាន់រាល់ថ្ងៃនឹងកត់ស្ងាត់ដោយខ្មោចលងឆាន់សៀងមួយទៅថាយកថាយកដោយលោកហ្នឹងសំសួរអត់កន្លែងនៅទៀត ហ្នឹងហើយណាលោកថាឲ្យលោកទៅតកែវវិញលោកនៅតកែវយើងនៅពេញថាមិនកើតហ្នឹងឥឡូវគុណរបស់មេត្តាការឲ្យទានពោគឺការឲ្យនឹងនាំឲ្យបាននៃសេចក្តីសុខហើយយើងបកគលអ្វីអ្វីដែលយើងមានរាល់ថ្ងៃនឹងឲ្យទៅគេគ្រប់គ្នាដើម្បីឲ្យបាននៃសេចក្តីសុខនិងការឲ្យទាននឹងនាំឲ្យបាននៃសេចក្តីសុខត្រាស់ដឹងជាព្រះសម្មាសម្ពុទ្ធមួយព្រះអង្គក្នុងលោកបើគ្មានការឲ្យទាននេះបានត្រាស់ទេនឹងអត់បានត្រាស់ជាព្រះសម្មាសម្ពុទ្ធទេព្រះមហាដងចន្នីបង្កើតប៉ុស្តិ៍វិទ្យុបើគ្មានការលះបង់គេណាគ្មានការលះបង់ឲ្យវិទ្យុឮថាផ្សាយអត់គិតលុយទៅមិនទៅទៀតនោះបាសជើងឥឡូវហើយមកផ្សាយអត់គិតលុយហ្មងនោះភ្លើងមួយខែមួយខែបែរហើយជាអត់គិតខែដំបូងឯក៏យ៉ាងម៉េចមិនដឹងដែរណាដាក់គ្រប់ប៉ុស្តិ៍គ្រប់ម៉ោងណាគឺថាលោកមិនយកថវិកាអីទេមិនដូចមានម៉ោងអាត្មាម៉ោងអីនៅនឹងដែរព្រះអង្គគ្រូសានពិរេតអីគឺថាមានតាមមើលញាតិញោមបើកស្ដាប់អញ្ចឹងការឲ្យទាននឹងនាំឲ្យបាននៅចំណែកនៃសេចក្តីសុខណាបងនឹងហើយចំពោះការឲ្យទាននេះជាពូជនៃការមានទ្រព្យសម្បត្តិប្រើប្រាស់មិនចេះខ្វះយើងមានអ្វីអ្វីសពថ្ងៃគឺដោយសារគុណរបស់ទានដែលបានឲ្យអញ្ចឹង100អង្គសบายចិត្តសบายចិត្តជ្រះថ្លាតែសូមញោមជ្រាបឲ្យច្បាស់ថាមួយថ្ងៃយើងបានឲ្យដល់100 1000អង្គហើយនឹង1000អង្គមួយឆ្នាំមួយណាល្អជាងណាមើលមើលមួយថ្ងៃហ្នឹងយើងឲ្យសរុបបាន1000អង្គហើយនឹង1000អង្គយើងឲ្យមួយឆ្នាំមានន័យថាមួយថ្ងៃយើងឲ្យ10អង្គមួយថ្ងៃឲ្យ10អង្គអញ្ចឹងណាហ្នឹងអញ្ចឹងការឲ្យមួយឆ្នាំបាន1000អង្គនិងមួយថ្ងៃបាន1000អង្គអាពីរហ្នឹងណាច្រើនណាគ្រាន់បើជាងណាហ្នឹងមួយឆ្នាំបានសរុបទៅបាន1000មួយឆ្នាំឯណោះហើយស្រាប់តែថ្ងៃនេះមួយថ្ងៃបាន1000មើលពីរហ្នឹងមួយណាប្រសើរជាងអូមួយថ្ងៃហ្នឹងគ្រាន់ជាងមួយឆ្នាំនេះបានពិតជាអ្នកអត់រៀនអភិធម្មមែនហើយមកពីប៉ុនហ្នឹងប៉ុន1000អង្គមិនហ៊ានឆ្លើយមួយឆ្នាំទេព្រោះថ្ងៃនេះថ្ងៃមក1000អង្គតាមពិតនោះបើនិយាយពីចិត្តស្លាប់ពេលនៅក្នុងដង្ហើមដកចង្ការមន់ចិត្តស្លាប់អាត្មាសួរថាអាដែលយើងឲ្យមួយឆ្នាំនោះហើយនឹងយើងឲ្យមួយថ្ងៃ1000អង្គនឹងឆាប់នឹកឃើញជាងមុនគឺថានឹកមួយណាឆាប់នឹកឃើញជាងមួយថ្ងៃហ្នឹងមិនស្រួលភ្លេចហេងសយភ្លេចទឹកមួយថ្ងៃបាន1000អង្គហើយអាមួយឆ្នាំនោះបាន1000អង្គតើមួយណាឆាប់នឹកឃើញជាងមិនមិនមួយថ្ងៃទេទៅមិនមកមើលពីណាមួយថ្ងៃខ្លះនោះចេះខ្មាស់លោកមួយឆ្នាំមកឆាប់នឹកឃើញជាងហើយពេលចិត្តស្លាប់ហ្នឹងជាកន្លែងបែងចែកគ្នាបងណានឹងជាកន្លែងបែងចែកគ្នាគឺឋានសួគ៌ឬឋាននរកហ្នឹងគេបែងចែកពេលចិត្តស្លាប់ហ្នឹងឯងអញ្ចឹងបានអាចារ្យយកបបត់មកចងថ្ងៃយើងមរណភាពហ្នឹងឲ្យនឹកឃើញព្រះនោះឲ្យកុំឲ្យទៅខាងណាអញ្ចឹងញោមចេញពីវត្តយើងទៅ1000អង្គថ្ងៃហ្នឹងមែនប៉ុន្តែទៅផ្ទះយើងនៅបដិបត្តិឲ្យរាល់ថ្ងៃតទៅទៀតសូមអនុមោទនានឹងឯងអានឹងរឿងការឲ្យទានគឺនាំឲ្យបាននៅសេចក្តីសុខជាការបាននៅការរួចផុតចាកទុក្ខក៏ព្រោះការឲ្យទានចំណែកទី2ការផ្សាយវិទ្យុរឿងការផ្សាយវិទ្យុហ្នឹងគឺល្អមែនតែនល្អទេផ្សាយពុទ្ធសាសនាអញ្ចឹងល្អទេព្រោះហ្នឹងមានប្រមាណអង្គមានប៉ោះកុលតឹងកុលតឹងនោះពីរប៉ោះទៅគុណចាស់មនសាយវត្តឋាននោះមកប៉ោះទៅប្រសង់យើងណាហើយគុណចាស់ដងចន្ទនីហ្នឹងក៏មួយប៉ោះអញ្ចឹងទៅណាអញ្ចឹងចំណែកនៃការផ្សព្វផ្សាយគឺដើម្បីការរីកចម្រើននៃព្រះពុទ្ធសាសនារបស់យើងញាតិញោមរាល់ថ្ងៃហ្នឹងចង់ឲ្យពុទ្ធសាសនាយើងរីកចម្រើនទេព្រោះបន្ទាប់ពីខ្លួនឯងបានធ្វើបុណ្យបានធ្វើទានបានរក្សាសិលចម្រើនទៅដោយកុសលរាល់ថ្ងៃហើយនៅចង់មួយទៀតចង់ឲ្យសាសនាមួយហ្នឹងបានល្អផូរផង់តទៅទៀតហើយដឹងទេដឹងថាពុទ្ធសាសនារុងរឿងដោយធម៌ប្រមាណណារុងរឿងដោយធម៌ប្រមាណ គឺដោយធម៌5យ៉ាងទី1ពុទ្ធបរិស័ទយើងទាំងអស់គ្នាហ្នឹងគឺស្ដាប់ធម៌ដោយគោរពហុចឥឡូវហ្នឹងស្ដាប់ដោយគោរពទេនឹងតាមផ្ទះអីស្ដាប់បច្ចុអីស្ដាប់ដោយគោរពទេបងនឹងស្ដាប់បដាហន្តឡាចបដាហ្នឹងបងនឹងអាចូលមុងប្រពេចៅបដាអីបដាប៉ុន្តែស្ដាយហើយញោមមួយនោះគាត់ថាកូនអើយអាម៉ោង5ហ្នឹងប៉ុស្នេះក៏ម៉ោង5ប៉ុស្នោះក៏ម៉ោង5ឲ្យកណាធ្វើមិនទៅស្ដាប់មួយណាចោលមួយណាអាត្មាប្រាប់គាត់ថាអញ្ចេះញោមទិញរ៉ាឌីយ៉ូ10មកដល់ម៉ោង5ហ្នឹងបើកទាំងអស់បើកឲ្យវាគ្រប់ប៉ុស្ដាក់អាម៉ោង5ហ្នឹងកុំឲ្យស្ដាយកុំឲ្យខាតភ្លើងលោកខំជួលម៉ោងផ្សាយហ្នឹងដាក់ទាំងអស់តែហ្មងទៅគាត់ឆ្លើយថារួចឲ្យកណាស្ដាប់មួយណាចោលមួយណាស្ដាប់ទាំងអស់ទៅក្រែងមិញលូកុំពិបាកពេកទម្លាប់ស្ដាប់អង្គណាចូលចិត្តជ្រះថ្លាស្ដាប់អង្គនឹងទៅតភាកទៅហើយបើថាស្ដាប់ទៅមិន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 ពីរោះទេទៅសេរីប៉ោះទេទៅចាំបាច់មកសួរលោកស្ដាប់មួយណាចោលមួយណាបើលោកម៉ោងផ្សាយវាត្រូវគ្នាអញ្ចឹងហ្នឹងហើយទូរទស្សន៍អីក៏មានពុទ្ធសាសនាក្រសួងធម្មការបានផ្សព្វផ្សាយឆ្នេះចំណុចល្បីល្បាញទៅនៃពុទ្ធសាសនាទី1គឺការស្ដាប់ធម៌ដោយគោរពស្ដាប់យ៉ាងម៉េចស្ដាប់ដោយគោរពមិនមែនអង្គុយសាពះឲ្យក៏តឹមតឹមអូយនិយាយពីឲ្យសក់នោះសិតឲ្យស្អាតឲ្យពៀនីអីឲ្យស្រួលបួឲ្យទៅសាពះទៅអារម្មណ៍អត់នៅនឹងផងអារម្មណ៍ទៅគិតរឿងបងរំលោះណោះអាហ្នឹងក៏ឈ្មោះថាមិនគោរពដែរខ្លួននៅហ្នឹងចិត្តមិននៅហ្នឹងស្ដាប់ដោយមិនគោរពហ្នឹងអត្ថកថាលោកប្រាប់មកអញ្ចឹងថាពាក្យថាស្ដាប់ដោយគោរពគឺសំដៅយកសតង្កត្វាបត្តបេតិគឺស្ដាប់ធម៌នឹងស្ដាប់ដោយសតិស្មារតីស្ដាប់ដោយយកចិត្តទុកដាក់ស្ដាប់ឈ្មោះតែស្ដាប់ដោយគោរពមិនបាច់ស្លៀកពាក់ខោអាវសស្អាតអង្គុយបក់ផ្លិតហាមាត់អញ្ចឹងក៏ដែរនៅផ្ទះនៅផ្ទះឈុតនៅផ្ទះហ្នឹងដឹងហើយអាឈុតនៅផ្ទះអាខ្មៅអាឈុតខ្មៅឈុតជួនកាលនៅផ្ទះហ្នឹងលហើយស្ដាប់នៅតែឈ្មោះតែស្ដាប់ដោយគោរពឲ្យតែស្ដាប់ហ្នឹងយកចិត្តទុកដាក់ស្ដាប់ស្ដាប់ធ្វើនៅសតិណាហ្នឹងស្ដាប់ធ្វើនៅសតិអាហ្នឹងគឺស្ដាប់ដោយគោរពទី1ហើយទី2ហ្នឹងឯងគឺរៀនធម៌រាល់ថ្ងៃរៀនទេហ្នឹងរៀនធម៌រៀនដោយគោរពមិនមែនតតែកត់ទេញោមខ្លះអត់ចេះកត់ទេរៀនតាមរយៈការស្ដាប់ហើយចងចាំស្ដាប់ហើយចងចាំមិនប្រកែនិយាយទេប៉ុន្តែលោកណាទេសចំតហ្នឹងអូតហ្នឹងធ្លាប់ស្ដាប់អត់ចាំមែនប៉ុន្តែតទេសមកចំតហ្នឹងតហ្នឹងធ្លាប់ស្ដាប់តាតហ្នឹងហើយដែលហៅថារៀនយូរយូរចេះរៀនយូរយូរចាំប្រកែក្នុងការចាំហ្នឹងណាគឺថាសាសនារុងរឿងណាគឺយើងរៀនធម៌ហ្នឹងរៀនដោយគោរពហើយទី3នោះទន្ទិញធัวនឹងទន្ទិញធัวនឹងឯងគឺទន្ទិញឲ្យចាំដោយគោរពទី4ពិចារណាផងកុំឲ្យស្ដាប់ចោលស្ដាប់ចោលមករោងហ្នឹងស្ដាប់ចោលឬស្ដាប់យកមកជួយឆ្លើយតិចមកទាំងអស់គ្នាហ្នឹងអញ្ជើញមកហ្នឹងមកស្ដាប់ធัวស្ដាប់ចោលឬស្ដាប់យកស្ដាប់យកធัวឬស្ដាប់យកលោកអញ្ចឹងលោកអត់យកទេ3អង្គហ្នឹងអូអញ្ចឹងផាត់តែសបកចេញដូច3អង្គហ្នឹងអញ្ជិញហ្នឹងហើយដល់ពេលយកយកតែអាថ្លឹងហ្នឹងទេយកតែរបស់ថ្លឹងហ្នឹងឯងអូអាត្មាខំតអឃើញគេឈោទទួលពីរជួរមិញអហ្នឹងស្មានតែគេយកលោកដែរគេយកតែធัวទេណាហ្នឹងឯងណាហ្នឹងបានទឹកបានអីហូបស្ងាត់ស្ងាត់ទៅណាមើលណែមើលទុកឡាំងផងណាកុំខ្ចប់ឡាំងទៅផ្ទះទៀតណាអរគុណណាស់ទេហ្នឹងគឺទី4ស្ដាប់ហើយពិចារណាស្ដាប់យកទៅផងយកទៅផ្ទះផងហើយទី5បតិបត្តិសាសនារុងរឿងដោយបរិស័ទមានការបតិបត្តិសូមពុទ្ធបរិស័ទយើងទាំងអស់គ្នាមាននៅការប្រព្រឹត្តបតិបត្តិនៅក្នុងពុទ្ធសាសនារបស់យើងឲ្យកាន់តែចម្រើនទៅហើយកុំរវីរវល់ទាំងប្រគុណម្ចាស់ទាំងញាតិញោមរឿងអ្នកដែលគាត់មិនសប្បាយជាមួយនឹងធម៌អារឿងហ្នឹងវាជារឿងធម្មតាទៅហើយអូយមិនក៏ប៉ែនឹងខឹងនឹងលោកហើយមិនចូលចិត្តពុទ្ធសាសនាថាមិនមែនទេរឿងនេះវាជារឿងធម្មតាទីណាមានព្រះពុទ្ធទីនោះមានមាតាំងពីសម័យព្រះម្លេះ ណាប៉ុណ្ណោះអូអាត្មាឃើញញោមឃើញលោកចែកទឹកសុទ្ធស្មានតែគាត់អនឹងយកទឹកសុទ្ធអនឹងបានឡាំងយកទៅហែកបក់ទៅលោកអោម្ចាស់ថ្លៃព្រះអង្គគ្រូដងច័ន្ទនេះយ៉ាអូអណាស់មើលទៅសោះផ្លិតឡាំងទឹកសុទ្ធគេទេនៅហ្នឹងណាថាស្អីក៏បក់បានដែរញោមអត់ប្រកាន់នេះឲ្យតែលហើយមែនទេណែការរស់នៅក្នុងសង្គមអញ្ចឹងរាល់ថ្ងៃនឹងដែរញាតិញោមគឺកុំប្រកាន់លោកនេះលោកនោះឲ្យតែធម៌ព្រះស្ដាប់ចឹងណាឲ្យតែធម៌ព្រះស្ដាប់កុំប្រកាន់វត្តនេះវត្តនោះហ្នឹងគឺថាឲ្យតែប្រសង់យើងគោរពណាប៉ុណ្ណាដូចថាกระดาษបក់ហ្នឹងទោះតាឡាំងក៏ដោយលហែកវាចក៏ដោយតែបក់មកលហើយសំខាន់គឺឆ្អែតយើងរាល់ថ្ងៃនាំគ្នាប្រកាន់រឿងណែលាព្រាមាសចានមាសឆ្នាំងមាសតាមកពិតអ្វីដែលយើងត្រូវគិតគឺបាយហូបឲ្យឆ្អែតមិនមែនទៅប្រកាន់រឿងឆ្នាំងចានមាសទេណាបងណាមិនសំខាន់ឡានលុចស៊ីមិនសំខាន់លមកកង់3អាធុកធុកក៏ដោយសំខាន់មកដល់កោះមេតាពោធិវង្សមែនមែនសំខាន់មកដល់ហើយទៅវិញសំខាន់ដល់ផ្ទះយូរក៏ដោយឆាប់ក៏ដោយកុំឲ្យតែលមកនឹងវាផ្ងាជើងឡើងលើស្អីនងមហិទ្ធរិទ្ធវាខ្លាំងអញ្ចឹងចាស់បងលេងសមហិទ្ធរិទ្ធហ្មងហ្នឹងណាចាំមើលខាងស្ដាំដៃសេនាដៃស្ដាំម្ចាស់បងបញ្ចេញអីទៀតមហិទ្ធរិទ្ធវាលន់ភីភុះអញ្ចឹងហ្នឹងណាអាហ្នឹងយើងសំខាន់គឺយើងដល់បរិភោគអាហារដើម្បីឆ្អែតមកបុណ្យដើម្បីមកឲ្យដល់ចេះទេទៅណាដើម្បីទិសដៅដល់ទីនោះមិនសំខាន់យានជំនិះមកអីស្អីគេនោះទេយ៉ាងណាជីវិតរស់ទោះជាឋានៈមានក្តីគ្មានឋានៈក្តីនិងអ្នកមានក្តីអ្នកក្រក្តីសំខាន់គឺគុណធម៌សំខាន់គឺសេចក្តីសុខរស់នៅយ៉ាងម៉េចរស់ទៅឲ្យទៅបានសុខលក់តកួនលក់តឡាចលក់បន្លែខ្លះទៀតលក់ផ្ទះលក់ដីជួលផ្ទះជួលដីថាម៉េចក៏ដោយឲ្យតែបានសុខណាប៉ុណ្ណោះមែនមែនម៉េចក៏ដោយឲ្យតែបានសុខទឹកនោមផ្អែមក៏ដោយកុំឲ្យតែងាប់ហូបថ្នាំឲ្យជាប់រស់បានយូរណាប៉ុណ្ណោះនឹងកុំឲ្យតែស្លាប់ហ្នឹងគឺយើងសំខាន់គឺសេចក្តីសុខទាំងអស់គ្នាណាទេណាអញ្ចឹងខ្ញុំបកណាអាត្មាភាពនឹងឯងអឺចម្រើនពរធរអាខ្លឹមសារមានសេចក្តីប្រមាណប៉ុណ្ណេះលើថាម្ចាស់បងព្រះអង្គគ្រូមហាថែមានកិច្ចធុរៈផងមិនហ៊ានទេសច្រើនទេប៉ុណ្ណេះចោះហើយសង្ឃឹមថាថ្ងៃណាមួយក៏សង្ឃឹមឯណាសង្ឃឹមសិនណាថាធ្វើបុណ្យថ្ងៃណាជម្រាបនឹងបានជួបគ្នានៅកន្លែងចាស់របស់យើងដែលមានម៉ាស៊ីនត្រជាក់អត់មានអីបក់អញអញអញ្ចឹងណាណាកន្លែងនងថ្លៃប៉ុន្តែវាត្រជាក់មិនអីទេប៉ុន្តែមុនព្រះអង្គគ្រូអគ្គនាយកវត្ថុអីទេសទៀតចឹងជួបហ្នឹងអញ្ចឹងគឺសូមប្រកេនពរព្រះអង្គគ្រូម្ចាស់បងព្រះមហាឡុងចន្ទាព្រះអង្គគ្រូដងចនីបច្ចេតិកាវត្តកោះមេតាពោធិវង្សសូមបានបញ្ជូនយិនយូរហើយពុទ្ធបរិស័ទទាំងអស់សូមឲ្យបានសុខមិនក៏ដោយមុខជូរមុខរីកខ្មៅសធាត់ស្គមឈឺជាពាក់វ៉ែនតាអត់វ៉ែនតាមកឲ្យលមកហើយមិនទាន់ឲ្យចាំទៅវិញបានសរុបអីយ៉ាងម៉េចទាំងអស់គ្នាសូមឲ្យបានសុខកណាសាធុសាធុសាធុពីរោះពិសាតុនភ្លុនផ្អែមល្ហែមដូចបង្អែមពិសាក្រោយពេលបាយអញឹមភក្ត្រាប្រព្រឹមអញឹមប្រប្រៃអ្នកស្ដាប់អត់មែនពីណាងូទេហើយក្តៅខ្លះប៉ុន្តែដូចខ្ញុំកណាថាដូចជាមិនជាណាស់ណាពេកដែរក្តៅវាមាន2តិចមាន2អតិចមាន2តិចមួយរងាមួយហើយតិចតិចទៅកុំឲ្យទៅរងាអារងាវាតែលតោលអត់គ្នាអត់មានអីទីពឹងអត់មានផ្ទះអត់មានអាណាព្យាបាលអត់មានអ្នកជួយការពារវាដូចជារងាវាលើសតិចទៅទៀតហើយដល់តែក្តៅក្តៅវាមាន2ក្តៅខាងក្នុងហើយនិងក្តៅខាងក្រៅក្តៅគូនឹងកាហាយក្តៅក្តៅទៅកុំឲ្យតែក្តៅខាងក្នុងក្តៅផ្លូវកាយអាចអង្គុយទ្រាំបានទោះបីបក់ផ្លិតជាមុខនៅឲ្យញឹម ប៉ុន្តែបើក្តៅផ្លូវខាងក្នុងបែបយ៉ាប់ហ่ะមិនញញឹមស្រស់ទេភ្លើងនឹងចេញមកតាមមុខក្រហមក្រហមហ្មងបើអញ្ចឹងទោះបីក្តៅផ្លូវកាយក៏ដោយកុំឲ្យតែផ្លូវចិត្តផ្លូវខាងក្នុងវាក្តៅណាញោមណាទៅនរកប្រែតទៅវាក្តៅលើសនឹងរាប់លានដងបើដូច្នេះហើយយើងក្តៅបន្តិចបន្តួចស្អុះបន្តិចបន្តួចប៉ុន្តែធ្វើឲ្យយើងបានសុខបានត្រជាក់នឹងអស់កាលយូរទៅដែរព្រះគុណជាអង្គម្ចាស់សក្យមនីពតតោជាសុមេលាលោកបានសម្ដែងចប់ហើយឈានចូលមកដល់ព្រះគុណជាអង្គម្ចាស់មួយអង្គទៀតហើយប្រគេនពរព្រះគុណម្ចាស់គ្រូម្ចាស់ជាសមាលាដែរបានសេចក្តីសុខចម្រុងចម្រើនហើយបួសបានយូររហូតតទៅរាល់ជាតិកុំឲ្យជាតិណាសឹកបានណាព្រះគុណជាអង្គម្ចាស់មួយអង្គខាងនោះលានៅមួយអង្គខាងនេះថាឥឡូវគេលាហើយនៅខាងនេះថាណាណាលាគេលែងថាហើយគេលាហើយនៅនេះមិនទាន់លាថាឥឡូវព្រះគុណជាអង្គម្ចាស់ថេរបញ្ញោឡុងចន្ទថាមិនឮគេថាថាយោថាយោទៀតហ៎ឥឡូវហ្នឹងអរតនីប្រគុណម្ចាស់លើកនៅព្រះធម៌ត្រង់ណាដើម្បីសម្ដែងទៅឲ្យបានជាប្រយោជន៍ដល់ពុទ្ធសាសនាប្រយោជន៍ដល់យាយដល់តាប្រយោជន៍ដល់ប្រគុណម្ចាស់គ្រប់ព្រះអង្គក្នុងកម្មវិធីបុណ្យដែលបានអញ្ជើញមកហ្នឹងត្រឡប់ទៅវិញបានចំណេះចេះដឹងនៅចំណុចនេះបានពីគ្រូឡុងចន្ទថាចំណុចនេះបានពីគ្រូជាសមាលាអញ្ចឹងប្រគុណម្ចាស់មានបច្ចេកទេសមានអធ្យាស្រ័យឬក៏ទេពកោសលពន្យល់សេចក្តីនៃពធត្រង់ណាដើម្បីបានជាប្រយោជន៍ដល់ញោមញាតិពុទ្ធបរិស័ទដែលបានតស៊ូទាំងថ្ងៃក្តៅអង្គុយបក់ទាំងហក់យោលដកទាំងហើមក៏នៅតែសុខចិត្តស្ដាប់ធម៌មិនត្អូញមិនត្អែមិនប្រែមិនព្រួលហើយញោមញាតិស្ដាប់ធម៌លើកដៃសាពះហ្នឹងបានប៉ុនហើយក៏ប៉ុន្តែបុរយដៃដាក់ចុះទៅយោប៉ុនហើយនឹងបាបវាអាស្រ័យនៅលើចិត្តហើយបើសិនជាចិត្តយើងអត់មានប្រមាទទេវាចុកដៃវារួយដៃហើយដាក់ចុះទៅកុំឲ្យស្ពឹកដៃសពុនដៃហើយមិនហ៊ានដាក់ណាហើយដល់យូរទៅដៃវាចង់ជ្រុះយកចង្កេះទប់ម្ដងទប់ខាងនេះអញ្ចឹងមកនេះទប់ខាងនេះទប់ចុះទប់ឡើងមិនអីទេបើវារួយដាក់វាចុះហើយកុំឲ្យពិបាកទប់ហ្នឹងហើយហើយអ្នកអង្គុយរៀបអញ្ចឹងដែរញោមអើយគេអត់ជើងម៉ាញោមអង្គុយរៀបអញ្ចឹងបើចុកបើរួយប្រែប្រួលតាមស្រួលចុះចង់សណ្ដូកក៏ដោយចង់ពេនភ្នែនក៏ដោយចង់សមាធិក៏ដោយឲ្យតែស្ដាប់ដោយគោរពដោយប្រគុណម្ចាស់ជាសុមេលាលោកបានប្រាប់មិញហើយនៅលើគោរពដេកដើរឈរអង្គុយអីហ្នឹងអញ្ចឹងញោមញាតិអាចស្ដាប់ធម៌តាមអរិយាបថតាមអធ្យាស្រ័យអាចអង្គុយបានមិនមែនថាតលបត់ជើងទេប្រយ័ត្នតែងើបឡើងស្ពឹកបាត់ជើងមកខាងដើរទៅពេវពេវពេវរឡានគេណាបើអញ្ចឹងប្រែប្រួលសម្រួលតាមធម្មតាហើយតទៅនេះដើម្បីញ៉ាំងបរិយាកាសនេះឲ្យកាន់តែអោឡារឹកកក្រឹកកក្រែងនឹងមានប្រកបទៅដោយខ្លឹមសារធម៌អាដ៏ជ្រាលជ្រៅជាបន្តទៅទៀតនោះអរតនីប្រគុណជាអង្គម្ចាស់ឡុងចន្ទថាដើម្បីថ្លាថ្លែងសម្ដែងព្រះធម៌ទេសនាដូចតទៅសូមរតនានិមន្ត អ្នកមត្ថុរតនតយស័កខ្ញុំព្រះករណាម្ចាស់សូមនមស្ការក្រាបថ្វាយបង្គំឧទ្ទិសដៅចំពោះគុណព្រះត្រៃរតន៍ទាំង3មានគុណព្រះពុទ្ធគុណព្រះធម៌គុណព្រះសង្ឃដោយសេចក្តីគោរពជ្រះថ្លាដ៏ខ្ពង់ខ្ពស់ហើយសូមនមស្ការក្រាបថ្វាយបង្គំសម្ដេចព្រះសង្ឃរាជសម្ដេចព្រះសង្ឃនាយកនិងព្រះមន្ត្រីសង្ឃគ្រប់ឋានានុក្រមដោយសេចក្តីគោរពកោតក្រែងជ្រះថ្លាដល់ក្រៃលែងហើយសូមនមស្ការក្រាបថ្វាយបង្គំព្រះអង្គគ្រូជាម្ចាស់ ធម្មកោវិទ្យសានភិរេតដែលព្រះអង្គគ្រូមានព្រះវត្តមាននៅក្នុងរោងបុណ្យនេះសូមនមស្ការដោយសេចក្តីគោរពកោតក្រែងហើយសូមនមស្ការព្រះអង្គម្ចាស់បងជាសមាលាដែលនិមន្តសម្ដែងធម៌ហើយឥឡូវនេះអង្គុយចាំស្ដាប់ម្ដងគង់ចាំស្ដាប់សូមនមស្ការដោយសេចក្តីគោរពកោតក្រែងហើយនមស្ការព្រះអង្គប្រធានវិទ្យុពន្លឺធម៌ព្រះពុទ្ធព្រះនាមមេតាបាឡោដងច័ន្ទនីមុខដូចកពីងរាជញោមសូមនមស្ការដោយសេចក្តីគោរពរាប់អានព្រោះមុខលោកគ្មានណោយទៀនទេញោមហើយមិនញោមស្រួលខ្លួនមែនហើយខ្ញុំកណាសូមអភ័យទោសចំពោះលោកគ្រូជាម្ចាស់តាមពិតខ្ញុំកណាអាត្មាចេះសម្ដែងធម៌បានប៉ុណ្ណេះក៏អាស្រ័យស្ដាប់លោកគ្រូសានភិរេតនឹងយូរហើយតាំងពីញោមឯងមិនតាន់កើតណាយូរហើយណាហើយនេះស្អប់យាយនេះដល់ហើយញោមធ្វើដោយខ្លួនឯងក៏មុំលេងអង្គុយទៅស៊ីមកចង់ឃើញមុខឡុងច័ន្ទថាដូចគ្មានចេះខ្មាស់គេអីបន្តិចណាហើយប្រាប់ឲ្យទៅយកខ្នើយកលខ្នងទៅយកចំអាខ្នើយប៉ោងហើយឲ្យលោកណាផ្អែកខ្នើយមិនធាក់នោះកាប់មុខខ្មាស់គេខ្មាស់ឯងទៀតហើយខ្ញុំកណាថ្ងៃនេះកាលដែលព្រះអង្គដងច័ន្ទនីលោកនិមន្តថាសម្ដែងធម៌ជាមួយព្រះអង្គគ្រូសានភិរេតនឹងអារម្មណ៍នឹងសបាយចិត្តឥតឧបមាឃើញមកដល់តាំងពីមុនគេណាសបាយចិត្តខ្លាំងពេកនឹកឃើញតែមួយថ្ងៃបានជួបគ្រូធំញោមឥឡូវបានមកជួបពភៈមើលក្នុង YouTube អីពភៈមិនសូវស្អាតអីញោមដល់តែជួបផ្ទាល់ស្អាតមកមហឹងញោមស្អាតស្អាតអស់ហងើកញោមអ្នកតកែវម្ដុំអាត្មាក៏ថាស្អាតអស់ហងើកហើយបើទៅម្ដុំនោះគេថាស្អាតមកមហឹងនឹកចាស់ហ្មងហើយញោមមើលទៅពភៈស្អាតមែនគ្រាន់តែសីស័កពីលើនឹងស្កូវច្រើនក្រែលហើយមិនស្កូវអីទេស្កូវប្រឹងប្រែងសិក្សារៀនសូត្រប៉ុន្តែខ្ញុំកណាគ្រាន់តែប្រកេនស្រឡាញ់យកទៅប៉ុនទៅមិនបាច់ខំពេកទេជឿកណានេះរៀនល្មមបានណាតែខំពេកឥឡូវនឹងស្រួលទៀតញោមប៉ុន្តែព្រះអង្គគ្រូលោកមានបញ្ញាឆ្លាតបើតាមស្ដាប់បោហាសាស័ព្ទធិរវិចាមកហ្នឹងគឺថាពីរោះហើយទទួលយកបាននិយាយអំពីរឿងភ្លេងពិនពៀតពីដំបូងលោកថាក្មេងគេប្រសពវាយបត់អីក៏ចេះតែវាមិនចេះអស់មិនចេះហើយតែបើចាស់ឲ្យវ័យនេះវ័យមិនដូចក្មេងព្រោះចាស់ភ្លេចមុខភ្លេចក្រោយអញ្ចឹងមែនទេញោមប៉ុន្តែក្មេងហ្នឹងក៏មិនសូវដែរក្មេងហ្នឹងនោះវ័យមិនសូវបរោះប្រមាណទេបើចាស់វ័យបរោះជាងក្មេងញោមស្ដាប់មើលអារនៀតគេនោះវ័យលឺសូរក្នុងមុងក្នុងមុងក្នុងមុងហ្នឹងណាវ័យមកបរោះហើយស្ដាប់ប៉ុន្តែចាស់យ៉ាងណាក៏មានន័យខ្លឹមជាងក្មេងដែរចឹងខ្ញុំកណាសូមឱកាសពីព្រះអង្គគ្រូក្រែងសម្ដែងទៅក្រែងសមមិនសមអីយ៉ាងណាក៏សូមអធិស្ឋានតាមពិតមិនសមណាមកឡើងក្រេស្មើនឹងព្រះអង្គគ្រូសម្ដែងទេពីព្រោះខ្ញុំកណាកាលពីដើមហ្នឹងគឺថាគ្រាន់តែបានស្ដាប់បានដឹងបានឮតាំងពីដំបូងខ្ញុំកណាតែងចាត់ទុកព្រះអង្គគ្រូដូចជាគ្រូខ្ញុំព្រះករណាត្បិតថាមិនបានបង្ហាត់បង្រៀនផ្ទាល់តែខ្ញុំកណាតែងតែយកចិត្តទុកដាក់ក្នុងការស្ដាប់ទៅតាម YouTube ទៅតាម Facebook អីជាដើមឥឡូវមកដល់ពេលនេះខ្ញុំកណាមកសម្ដែងធម៌គង់ក្រេអាសនៈស្មើព្រះអង្គគ្រូដូច្នេះខ្ញុំបករណាសូមខមាទោសទុកជាមុនក្រែងលោសម្ដែងទៅមានការភ្លាំងផ្្លាត់អីយ៉ាងណាក៏សូមអ